សួស្តីទាំងអស់គ្នាខ្ញុំស្វាគមន៍ម្ដងទៀតមកកាន់ YouTube Channel អូខេឥឡូវនេះខ្ញុំនឹងចូលទៅមេរៀនមួយទៀតទៅជាមួយនឹង overloading មុននឹងខ្ញុំចាប់ដើមជាមួយនឹង overloading នៅក្នុង PHP ខ្ញុំនឹងធ្វើការសាកជាមួយនឹង overloading នៅក្នុងភាសាផ្សេងៗទៀតយកមកប្រើក្នុង PHP អ្នកដែលធ្លាប់រៀន program ដូចជា C#, Java, C++ ដឹងហើយថាoverloading ខ្ញុំដឹងថាសៀមអីហើយមានពិបាកដាក់ជាមួយនឹង DOM parameter ទៅពីព្រោះថា overloading គឺជាការប្រើប្រាស់ parameter ដែលមានចំនួន parameter ខុសគ្នា parameter 1 2 3 4អូខេឥឡូវនេះខ្ញុំនឹងចាប់ដើមជាមួយនឹងការបង្កើត class មួយហើយជាមួយនឹង method ដែល overloading ដោយប្រើភាសាផ្សេងៗខ្ញុំមកដាក់វិញតើសង្កត់ប្រើក្នុង PHP បានអត់អូខេចឹងដាក់ថា class ខ្ញុំដាក់ថា personខ្ញុំដាក់ function មួយ function ដែលឈ្មោះថា source info អូខេហើយខ្ញុំដាក់ថាខ្ញុំដាក់ parameter ទី1ខ្ញុំដាក់ថា $name អញ្ចឹងខ្ញុំនឹងecho $name អូខេecho $name ខ្ញុំ copy វាខ្ញុំ paste ខ្ញុំដាក់ថា $name បើមិន parameter 2ខ្ញុំដាក់ថា $name ខ្ញុំដាក់ថា age អញ្ចឹង echo $name ចុច string and ចុចភ្ជាប់ជាមួយនឹង $age អូខេអញ្ចឹងខ្ញុំនឹងធ្វើការ extension class ខ្ញុំដាក់ obj ស្មើនឹង new person អូខេអត់បានឥឡូវនេះខ្ញុំនឹងសរសេរ class មួយអូខេអញ្ចឹងសឹងតែដូចភាសា C#, Java, C++ អញ្ចឹងហើយខ្ញុំ function ដូចគ្នាគឺ function soinfo parameter 1 function soinfo មាន parameter 2 function ឈ្មោះតែមួយប៉ុន្តែ parameter ផ្សេងគ្នាតើពេលដែលខ្ញុំ run នៅក្នុង PHP នេះតើវាដែរទេអញ្ចឹងខ្ញុំបង្ហាញឲ្យមកថាគឺវា error វាមិនអនុញ្ញាតឲ្យប្រើ function ដែលមានឈ្មោះដូចគ្នាបានទេទោះបីជាមាន parameter ខុសគ្នាក៏ដោយអញ្ចឹងឥឡូវខ្ញុំតែមើលកុំឲ្យអ្នកណានិយាយថាoverloading ដូចតែគ្នាទាំងអស់ហ្នឹងអូខេអញ្ចឹងក្នុង PHP គឺខុសពីគេខ្ញុំចាប់បានជាមួយនឹងការប្រើ extension ហើយខ្ញុំនឹងធ្វើការហៅប្រើដល់ obj ខ្ញុំហៅ function source info អូខេអត់ខ្ញុំចាប់បានជាមួយ parameter ទី1ខ្ញុំដាក់ថា Vanara ឈ្មោះរបស់ខ្ញុំអូខេអញ្ចឹងដល់ពេលខ្ញុំទៅ refresh page error cannot redirect person source info អូខេអត់ព្រោះអីពីព្រោះថា redeclare មិនន័យថាមិន cannot redeclare មិនន័យថានៅក្នុងនេះខ្ញុំបានប្រើ function ចំនួន2គឺ function info $name នេះ function info មួយទៀតគឺ $name age អញ្ចឹង function នេះដូចគ្នាយើងមើលក្នុង error គឺថា cannot redeclare ណាគឺជាការបង្ហាញឬក៏ហៅ12ដងអញ្ចឹងដល់ពេលខ្ញុំ extension វា extension object នេះមិនន័យថាវាហៅ function 2មកស្តុកក្នុង memory ហើយគឺ function info អញ្ចឹងដោយសារតែឈ្មោះដូចគ្នាអញ្ចឹងដាក់ cannot redeclare អូខេអញ្ចឹងមិនន័យថាវាមិនដំណើរការទេអូខេអត់អញ្ចឹងខ្ញុំលើ copy paste វាដាក់ parameter មួយទៀតខ្ញុំដាក់ age ដាក់ថា28យូទៅមកខ្ញុំធ្វើការ refresh page អូខេអញ្ចឹង error អូខេអញ្ចឹងរបៀបក្នុងការប្រើ overloading គឺខុសគ្នាអូខេខ្ញុំខមមិនមានថា overloading method នៅក្នុងការសរសេរ overloading នៅក្នុង PHP គឺយើងមិនទាមទារឲ្យយើងប្រើ function ដែលឈ្មោះគ្នា parameter ខុសគ្នាទេគឺវា error អញ្ចឹងទេអញ្ចឹងធ្វើដំណេចអូខេអញ្ចឹងខ្ញុំចាប់ដើមបញ្យល់តែម្ដងរបៀបប្រើវាអូខេខ្ញុំ extension ចោលខ្ញុំលុប function ចោលខ្ញុំទៅប្រើ function មួយគេហៅថា function call ជា built-in function ក្នុង PHP ដើម្បីធ្វើការហៅ function ដែលដូចគ្នាដែលមាន parameter ខុសគ្នាខ្ញុំដាក់ថាfunction underscore 2ដង call ឃើញអត់អូខេនេះជា function ដែល built ក្នុង PHP អូខេវាមាន2 parameter ទី1គឺឈ្មោះរបស់ function parameter ទី2គឺជា argument ឬក៏ថាជា parameter ខ្ញុំដាក់ថា function name ឃើញដាក់ fun function name parameter ទី2គឺជា arg គឺ argument ឬ argument ឬក៏ parameter ឬក៏ argument អូខេអញ្ចឹងនៅពេលខ្ញុំធ្វើការហៅឥឡូវខ្ញុំចង់ដាក់អីគេខ្ញុំចង់ដាក់ function ឈ្មោះគេដូចមិញដាក់មិញថា soy for អូខេអញ្ចឹងខ្ញុំនឹងធ្វើការសរសេរឈ្មោះ function នៅក្នុងនេះដាក់ថា if អូខេអញ្ចឹងខ្ញុំយកឈ្មោះគេ
ខ្ញុំថា person bar $fun name ស្មើនឹងខ្ញុំឈ្មោះ function ជាឈ្មោះ function ដែលខ្ញុំប្រើចុះអក្សរ info អូខេ function មិញហ្នឹងហៅមិញខ្ញុំបង្កើតមិញហ្នឹងអូខេបន្តមកទៀតខ្ញុំធ្វើការ loop person បើជា argument នេះជាលក្ខណៈ array បើ argument នេះស្មើនឹង0គឺ display គេអត់មាន play ទេ person ជាស្មើនឹង1អញ្ចឹងឈ្មោះរបស់ខ្ញុំស្មើនឹង2គឺជាយុទ្ធរបស់ខ្ញុំអូខេហើយនេះគឺជាការប្រើប្រាស់ overloading នៅក្នុង function នៅក្នុង PHP អញ្ចឹងដើម្បីទៅ say overloading បានគឺយើងដឹងពី function មួយគេថា $underscore ហើយ underscore ពីរដង underscore មួយ underscore មួយទៀតគឺ call ហើយបរិមាត្រទី1គឺឈ្មោះរបស់ function បរិមាត្រទី2គឺជា argument ឬក៏ parameter អូខេហើយយើងដាក់លក្ខខណ្ឌថាប្រសិនបើ function ដែលមានឈ្មោះថា source.info អូខេអត់គឺវាស្គាល់ភ្លាមថាអូនេះគឺជា function ហើយព្រោះថានេះជា argument ហើយ say នៅក្នុង function នេះហើយវាគឺជា function ឈ្មោះនេះគឺវាគឺជា argument របស់ឬក៏ parameter របស់ call parameter ទី1 parameter ទី1នេះគឺសំដៅទៅលើ function parameter ទី2តាមលើចំនួន parameter អូខេខ្ញុំប្រើ switch prefix ហើយធ្វើការ count អី count ជាមួយនឹង argument គឺថា count $h g អូខេសូថា have ខ្ញុំប្រើ prefix ហើយខ្ញុំប្រើ count គឺការគ្រាត់ចំនួនរបស់ argument បើស្អីមក2បង្ហាញ2 3បង្ហាញ3អូខេហើយខ្ញុំប្រើ switch ដើម្បីអីខ្ញុំប្រើ switch ដើម្បីធ្វើការចាប់យកបើសិនជា argument ស្មើនឹង1បង្ហាញអីគេ argument ស្មើនឹង2បង្ហាញអីគេអូខេខ្ញុំប្រើ case 0អូខេ case 0ខ្ញុំអញ្ញាបាញ់អស់វាថា nothing គាត់ថាecho there is no argument អូខេតែគ្មាន argument ទេខ្ញុំប្រើ break បែបខ្ញុំដំណើរការមួយទៀត case ការនេះស្មើនឹង1អញ្ចឹងខ្ញុំ echo ថា your name is ឬក៏ដាក់ថាឈ្មោះរបស់ខ្ញុំ my name is អូខេខ្ញុំបកមួយខ្ញុំភ្ជាប់ជាមួយនឹងគេជាមួយនឹង argument សូត្រ argument ជាអ្វីគឺជា array អូខេព្រោះតែ count វាជា array ខ្ញុំយក array គេ0មកថាជា argument ទី1អូខេអត់តោះទៀតខ្ញុំបិទ break line ដើម្បីធ្វើការ break បញ្ចប់ code ខ្ញុំដាក់ case មួយទៀតគឺ case 2ការនេះដែល argument ស្មើនឹង2មិនថាជាចំនួន argument នេះជាចំនួន argument បើចំនួន argument ខ្វះ0គឺមាន argument ទេដូចជាមិន comment ទេបើ1គឺមានបរិមាត្រ1ក្នុងនេះបើ2គឺមានបរិមាត្រ2ដូចនេះចឹងបរិមាត្រ2គឺខ្ញុំដាក់ echo ខ្ញុំដាក់ថា my name is ខ្ញុំភ្ជាប់ជាមួយ argument 0ដែរ argument 0មិនថាជាបរិមាត្រទី1ខ្ញុំភ្ជាប់ជាមួយនឹង and my age is ខ្ញុំភ្ជាប់ជាមួយនឹង argument 1 argument 1គឺជា argument argument 1គឺ argument ទី2អូខេវាพูดថា argument ចាប់រាប់ពីលេខ0ទៅអូខេអត់អូខេឥឡូវនេះខ្ញុំ complete ជាមួយនឹង function ក្នុងការប្រើ overloading នៅក្នុង function ដែលមានឈ្មោះដូចគ្នាប៉ុន្តែបរិមាត្រខុសគ្នាអូខេឥឡូវវា start រួចហើយអញ្ចឹងខ្ញុំធ្វើការហៅមកប្រើសួរថាយើងហៅ function នេះខលមកប្រើគឺយើងហៅ function ផ្សេងយើងមិនហៅ function ខលមកប្រើទេគឺយើងហៅ function source.info មកប្រើពីព្រោះវាជា function ពីព្រោះថានៅក្នុងបរិមាត្រទី1របស់ function call នេះ building function នេះគឺ function នេះគឺជា function បរិមាត្រទី1ជា function បរិមាត្រទី2គឺជា argument នៅឥឡូវខ្ញុំចាប់យកថាប្រសិនបើជាតាម extension ភ្លាមវាលោតភ្លាមដល់ពេលយើងហៅភ្លាមសួរយើងហៅនេះអត់ហៅទៅយើងហៅនេះតើយើងហៅនេះហើយវាจะតាម run ភ្លាម run កូដភ្លាមហើយចាប់ថាតើយើងហៅ function នេះគេឈ្មោះគេគឺ source.info អញ្ចឹងខ្ញុំដាក់ថា source.info $obg source.info អូខេ source.info ដល់ពេល source.info វាចាប់ដើមដឹងថាអូអ្នកនឹងហៅ function source.info អូខេនៅក្នុង function call គឺមាន function source.info បន្តមកទៀតខ្ញុំធ្វើការចាប់យក parameter អូខេឥឡូវគេថា parameter 0បង្ហាញអី parameter ទី1បង្ហាញអីបើ2 parameter បង្ហាញអីគេអូខេឥឡូវខ្ញុំបង្ហាញ parameter 0បើថាចំនួន parameter គឺប្រើ switch ព្រោះថាយើងប្រើលើ argument តែមួយអញ្ចឹងដល់ពេលយើងប្រើជាមួយ variable តែមួយគឺយើងប្រើ switch អូខេអញ្ចឹងទៅរៀន main switch ទៅរៀន main addition ទៅរៀន main function អូខេឬក៏ main class គឺមានអស់ហើយនៅក្នុងនេះគឺបង្ហាញពី overloading ប៉ុណ្ណោះ
អូខេអញ្ចឹងប៉ារ៉ាម៉ាត់នេះគឺ0បើយើងមិនដាក់គឺប៉ារ៉ាម៉ាត់ថា0អញ្ចឹងករណីដែលប៉ារ៉ាម៉ាត់ស្មើ0អញ្ចឹងវាបង្ហាញគេវាបង្ហាញ there is no argument មកប្រែចោលអូខេអញ្ចឹងខ្ញុំធ្វើការ refresh page អូខេសូមឆែកបន្តិច error សង្តា in of file ឡើង17អូខេវាយច្រឡំអូខេខ្ញុំទៅ refresh page ដល់ទៀតអូខេ there is no argument អូខេអត់បាទអញ្ចឹងខ្ញុំវាយឈ្មោះទៀតសម្រាប់ថា Vanara អូខេវាបង្ហាញគេ my name is អញ្ចឹងខ្ញុំទៅ refresh page my name is Vanara អូខេអញ្ចឹងខ្ញុំដាក់ប៉ារ៉ាម៉ាត់ទៀតខ្ញុំจะបង្ហាញអាយុរបស់ខ្ញុំអញ្ចឹងប៉ារ៉ាម៉ាត់ទៀតខ្ញុំដាក់ថាអូខេខ្ញុំដាក់ជាលេខ28អូខេអញ្ចឹងវាបង្ហាញករណីទី2អញ្ចឹងពេលខ្ញុំទៅ refresh page my name Vanara and my age is 28អូខេអញ្ចឹងនេះហើយគឺជាការប្រើប្រាស់ overloading នៅក្នុង PHP យើងមិនមែនប្រើ function ដូចគ្នាដូរ parameter ថែម parameter ដូចជា PHP ដូចជា C# Java ឬក៏ C+ ទេអញ្ចឹងក្នុង PHP គឺយើងប្រើ function call មួយគឺជា function call បន្ទាប់មកយើងអាចបង្ហាញជា function ឬ argument ឧទាហរណ៍ថាឥឡូវខ្ញុំដាក់អញ្ចឹងហើយខ្ញុំจะបង្កើត function បានថា if ចំពោះខ្ញុំដាក់$full name ម្ដងមក copy ជាងទៅថាស name ស្អីទៅសតា name ហ្នឹងទៅហើយមានឈ្មោះខ្លះឬក៏សព័ត៌មានអី detail អញ្ចឹងណាអូខេអញ្ចឹងនេះជា name ដើម្បីចាប់ដើមសិក្សាពី parameter មិនន័យថាពេលដែលខ្ញុំដាក់ if full name ស្មើ surname មិនន័យថាខ្ញុំបង្កើត function មួយឈ្មោះថា surname ហើយបន្ទាប់មកធ្វើការសិក្សាទៅលើ parameter បើ parameter ទី1ខ្ញុំចាប់បង្ហាញគេ parameter ទី2ចាប់បង្ហាញគេឬថាតើតម្រូវការ function នៃការ parameter ចំនួនប៉ុន្មានអូខេនេះជាការប្រើប្រាស់loading មានន័យថាគឺឈ្មោះដូចគ្នា parameter ដែលមានចំនួនខុសគ្នាអូខេអញ្ចឹងនៅក្នុងមេរៀនគឺមានតែប៉ុណ្្នឹងទេបង្ហាញពីគោលនិងចំណុចចាប់ផ្ដើមនៃការសិក្សាអំពី uploading នៅក្នុង PHP អូខេបើសិនជាវីដេអូនេះមានផលប្រយោជន៍ឬក៏មានអត្ថប្រយោជន៍ចំពោះអ្នកសិក្សាឬក៏អ្នកដែលស្រាវជ្រាវអីសូមមេត្តាជួយ like និង subscribe ផងសូមអរគុណបាយបាយ Hello សួស្តីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ YouTube Channel អូខេឥឡូវនេះចូលទៅចំណុចមួយទៀតតទៅជាមួយនឹងការប្រើ abstract ខ្លះអ្វីជា abstract ខ្លះអូខេយើងបានស្គាល់រួចហើយអំពីខ្លះគេមានអីគេមាន method property អីហ្នឹងប៉ុន្តែឥឡូវនេះយើងចូលទៅមួយទៀតទៅមើល abstract ខ្លះគឺដូចជាខ្លះអញ្ចឹងគឺគ្រាន់តែមាន keyword abstract មកប៉ុណ្ណោះនៅពេលដែលខ្ញុំធ្វើការបង្កើតខ្លះមួយដាក់ខ្លះ A ខ្ញុំដាក់ function មួយ hello ខ្ញុំ echo hello cute girl អូខេតមកទៀតខ្ញុំធ្វើការបង្កើត object មួយ$b តែម្ដងហើយស្មើនឹង new a ហើយខ្ញុំធ្វើការហៅ hello នោះខ្ញុំដាក់ថា$b ទៅកាន់ hello បន្ទាប់មកខ្ញុំនឹងធ្វើការ refresh page អូខេ hello cute girl នេះគឺជាខ្លះធម្មតាជា abstract ខ្លះ abstract ខ្លះគឺរូបរាងដូចគ្នាអញ្ចឹងអត់ខុសគ្នាទេប៉ុន្តែ abstract ខ្លះគេមាន keyword ថា abstract អូខេនេះគឺជា keyword abstract មើលពេលមាន keyword ថា abstract អញ្ចឹងបានន័យថាខ្លះនេះគឺជា abstract ខ្លះចាស់បើថារូបរាងដូចគ្នាខុសទៅ abstract មួយហ្នឹងអញ្ចឹងនៅពេលដំណើរការមិនដែរអញ្ចឹងចាំមើលនៅពេលដំណើរការវានឹង error អូខេពីព្រោះអ្វីពីព្រោះថា abstract ខ្លះ cannot inherit instantiate abstract ខ្លះមានន័យថាយើងមិនអាចធ្វើការ instant ឬក៏បង្កើត object ជាមួយនឹង abstract ខ្លះដែលផ្ទាល់បានទេអញ្ចឹងបើបង្កើតផ្ទាល់មិនបានហើយចាំយើងបង្កើត abstract ខ្លះដើម្បីអីគឺយើងបង្កើត abstract ខ្លះដើម្បីធ្វើជា birth ខ្លះឬក៏ parent ខ្លះបានថាម៉េចបានន័យថាឲ្យខ្លះផ្សេងធ្វើការ inheritance យកវាទៅប្រើប៉ុន្តែវាមិនអាចប្រើផ្ទាល់បានទេអូខេអញ្ចឹងខ្ញុំមិនប្រើបានទេអញ្ចឹងធ្វើការលុបវាចោលខ្ញុំបង្កើតខ្លះមួយទៀតខ្លះធម្មតាខ្ញុំដាក់ថា b ខ្ញុំចាប់ដើមធ្វើការ extend វាឬក៏ inheritance វាអូខេ extend វាទៅជាខ្លះ A អូខេអញ្ចឹងខ្លះ B បាន inheritance ទៅកាន់ខ្លះ A ហើយខ្ញុំធ្វើការបង្កើត object $b ស្មើនឹង new b ហើយខ្ញុំហៅប្រើ dot ខ្ញុំដាក់ថា$b hello
បាទឥឡូវនេះគឺជា abstract ខ្លះនៅពេលខ្ញុំធ្វើការបង្កើត extend មិញហ្នឹងបង្កើត object មិញហ្នឹងអត់ដំណើរការទេពីព្រោះថា abstract ខ្លះបានអនុញ្ញាតឲ្យប្រើជាមួយនឹងការ extension ឬក៏បង្កើត object ប៉ុន្តែឥឡូវនេះខ្ញុំប្រើ class B ធ្វើការ inheritance ពី class A ឬក៏ extension ទៅ class A អូខេអញ្ចឹងនៅពេលខ្ញុំ inheritance ហើយតើខ្ញុំអាចធ្វើការប្រើ function បានអត់អូខេប្រកាសជាបាននៅពេលខ្ញុំទៅ refresh page អូខេ hello Google នៅក្នុង media inheritance បានរួចហើយចូលទៅមើល media មុនទៅហើយអ្វីដែលជា abstract class អូខេនៅក្នុង abstract class នេះគឺមាន function ចំនួន2 function ទី1គឺជា complete function function ទី2គឺជា abstract function អ្វីដែលជា complete function នេះគឺជា complete function ហេតុអ្វីពីព្រោះថានៅក្នុង function complete នេះគឺមាន body របស់វាអូខេមាន function ជា keyword មានឈ្មោះរបស់ function មាន break ហើយនិង body អូខេនេះគឺជា body របស់វាក្នុង break នេះគឺជា body របស់វាអូខេចុះឯណាទៅ abstract function អូខេដើម្បីបង្កើត abstract function នេះប្រើពាក្យថា abstract ដូចគ្នា abstract function yes អូខេបើជា abstract function សួរថាយើងមាន body ទេអត់មានទេហេតុអ្វីពេលព្រោះថាវាគឺជា abstract function នៅក្នុង abstract function គឺជា incomplete method ឬក៏ complete function នេះគឺជា complete function នេះគឺជា incomplete function ឬក៏ថា abstract function ចឹងយើងបង្កើត abstract function ដើម្បីអី abstract function គឺជា pattern ឬក៏ជាកិច្ចសន្យានៅពេលដែល class B ធ្វើការ inheritance ទៅកាន់ class A ដែលជា abstract class B ដាច់ខាតត្រូវតែបង្កើត body មួយទៅឲ្យ function abstract ឬក៏ abstract function ចាស់មិនព្រមបង្កើតឲ្យ complete function អូខេ complete function គឺពេញលេញទៅហើយអញ្ចឹងយើងមិនចាំបាច់បង្កើតឲ្យទេបើមិនចាំបាច់បង្កើតឲ្យមានថាមិនបាច់បំពេញចន្លោះឲ្យទេបំពេញចន្លោះដែលខ្វះខាតគឺ abstract function គឺជាចន្លោះដែលខ្វះខាតនេះគឺកិច្ចសន្យាមួយនៅពេលដែល class B ធ្វើការ inheritance ទៅកាន់ class A ដែលជា abstract class B ត្រូវតែប្រើប្រាស់ឬក៏បង្កើត body ទៅឲ្យ abstract function អូខេឥឡូវនេះខ្ញុំបានបង្កើត abstract function ហើយនៅក្នុងនេះខ្ញុំបានបង្កើត body ឲ្យ abstract function ទេគឺ Taylor អញ្ចឹងខ្ញុំហៅ hello ប្រើធម្មតាដែរអញ្ចឹងនៅពេលខ្ញុំធ្វើការ refresh page ខ្ញុំមើលវិញ error class B contain one abstract method must be default declare abstract or implement the main method implement មានន័យថាគឺជា complete ឬក៏ធ្វើការបន្ថែម body ឲ្យអូខេជួយទៅមើលរបស់យើងវិញឥឡូវនេះខ្ញុំបានបង្កើត abstract function ហើយ array អញ្ចឹងដើម្បីធ្វើការដំណើរការបានធ្វើមិនទៅអូខេabstract ខ្លះថាបើគ្មាន abstract function នេះខ្ញុំនឹងមិនឲ្យដំណើរការទេអញ្ចឹង class B ដែលខាតត្រូវទទួលយកទៅនឹងកិច្ចសន្យាឬការកើព្រមព្រៀងរបស់ abstract class អញ្ចឹងធ្វើមិនអញ្ចឹងត្រូវបង្កើត function មួយទៀត function ឈ្មោះថា yes អូខេ yes ហើយខ្ញុំបង្កើត body ឲ្យវាបង្កើត body រួចហើយតើយើងដំណើរការបានអូខេបានហើយពេលខ្ញុំទៅ refresh page hello sugar អូខេអញ្ចឹងយើងមិនបាច់ដាក់អីណានៅ echo យ៉ាងហ្នឹងគ្រាន់តែប្រគប់កិច្ចឲ្យវាទៅលុបចោលអស់គ្រាន់តែប្រគប់កិច្ចឲ្យវាអូខេអញ្ចឹងដំណើរការធម្មតាអូខេនេះហើយគឺជាការប្រើប្រាស់ abstract class ហើយខ្ញុំសូមរំលឹកវិញ abstract class គឺជា parent class ឬក៏ បើ class only មានន័យថាប្រើត្រឹមតែជា បើ class ហើយ parent class ទេវាមិនអាចដើរតួដោយផ្ទាល់ឬក៏បង្កើត object ដោយផ្ទាល់បានទេជាបើយើងចង់ប្រើប្រាស់ abstract class គឺយើងត្រូវប្រើ class មួយទៀតដើម្បីធ្វើការ inheritance ទៅកាន់ abstract class ហើយនៅក្នុង abstract class មាន function ចំនួន2 function ទី1ជា complete function function ទី2ជា abstract function រាល់ class ដែល inheritance មកពី abstract class ដាច់ខាតគឺត្រូវតែបង្កើត body ទៅឲ្យ abstract function ដាច់ខាតអូខេអញ្ចឹងបើគិតថាវីដេអូនេះមានចម្ងល់ឲ្យធ្វើការ comment សួរនៅខាងក្រោមវីដេអូ YouTube ហើយបើសិនគិតថាវីដេអូនេះមានអត្ថប្រយោជន៍ឬក៏មានគុណប្រយោជន៍អីសូមមេត្តាជួយ like ហើយ subscribe ផងសូមអរគុណបាយបាយ